Đồng lại hàng trình miệtក្នុងសប្តាហ៍នេះបានប្រែប្រួលតម្លៃជិត$300ក្នុងមួយរំលឹងក្នុងសប្តាហ៍នេះតម្លៃហាងចេញមីនៅលើទីផ្សារអន្តរជាតិបានប្រែប្រួលតម្លៃ$290ក្នុងមួយរំលឹងដោយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍មាសបានបើកផ្សាយជិញដូរនៅតម្លៃ$4,830ក្នុងមួយរំលឹងឬស្មើនឹង$4,006ក្នុងមួយអោននិងបានបិទផ្សាយជិញដូរនៅព្រឹកថ្ងៃសៅរ៍ទី15ខែវិច្ឆិកានេះនៅ$4,926ក្នុងមួយរំលឹងឬស្មើនឹង$4,086ក្នុងមួយអោនការប្រែប្រួលតម្លៃមាសនៅក្នុងសប្តាហ៍នេះបណ្ដាលមកពីការប្រែប្រួលនៃលុយដុល្លារអាមេរិកភាពធូរស្រាលផ្នែកពាណិជ្ជកម្មរវាងអាមេរិកជាមួយដៃគូពាណិជ្ជកម្មសំខាន់ៗទីផ្សារការងារនៅអាមេរិកបានធ្លាក់ចុះគូផ្សំនឹងការបិទរដ្ឋាភិបាលដែលអូសបន្លាយដល់ថ្ងៃទី43រួមជាមួយចំនួនភូមិសាស្ត្រនយោបាយដែលចេះតែបន្តកើតឡើងនិងមិនទាន់អាចរកផ្លូវបញ្ចប់បានព្រមទាំងការរំពឹងទុកអំពីការទម្លាក់អត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកនៅចុងឆ្នាំនេះសូមបញ្ជាក់ថាមាសបានហក់ឡើងថ្លៃដល់តម្លៃខ្ពស់ប្រចាំសប្តាហ៍កាលពីថ្ងៃទី13ខែវិច្ឆិកានៅ$5,118ក្នុងមួយរំលឹងនិងតម្លៃទាបវិញនៅ$4,828ក្នុងមួយរំលឹងកាលពីថ្ងៃទី10ខែវិច្ឆិកា